ក្រសួងបកស្រាយពីអត្តន័យមេដាយស៊ីហ្គេមនៅក្នុងឆ្នាំ2023នេះប្រទេសកម្ពុជាបន្ទាប់ពីមានការលើកឡើងផ្សេងៗគ្នាជុំវិញការរចនាមេដាយស៊ីហ្គេមលើកទី32ក្នុងឆ្នាំ2023នៅក្នុងប្រទេសកម្ពុជានោះក្រសួងអប់រំយុវជននិងកីឡាបានបកស្រាយបញ្ជាក់នៅអត្តន័យពិសេសពីមេដាយស៊ីហ្គេមដូចតទៅមេដាយស៊ីហ្គេមឆ្នាំ2023ផលិតនៅក្នុងប្រទេសសង្ហបុរីដែលធ្វើពីដែកពិសេសបំផុតរូបរាងមេដាយល្អប្រណិតគួរឲ្យចាប់អារម្មណ៍និងល្អឯកមួយរូបវិមានឯករាជ្យតំណាងឲ្យឯករាជ្យជាតិរូបវិមានឈ្នះឈ្នះតំណាងឲ្យនយោបាយឈ្នះឈ្នះដែលដឹកនាំឲ្យប្រទេសជាតិសុខសន្តិភាពបរិបូរណ៍រុងរឿងនិងអភិវឌ្ឍលើគ្រប់វិស័យរូបភាពធំកណ្ដាលនៃពហុកីឡាឋានជាតិមរតកដីជូដែលតំណាងឲ្យសមិទ្ធផលកីឡាថ្មីស្រឡាងដ៏ប្រណិតភាពព្រមទាំងមានរចនាបថពិសេសផ្សេងទៀតនៅផ្នែកម្ខាងទៀតដូចជារូបនៃ logo SEA Games 2023ដែលមានរូបនីយ4ដែលតំណាងឲ្យភាពអស្ចារ្យរុងរឿងនៃទឹកដីកម្ពុជាដែលសម្បូរទៅដោយសម្បត្តិធម្មជាតិនៅជុំវិញនិមិត្តសញ្ញាកីឡាមានផ្ការំដួលដែលជាតំណាងឲ្យជាតិ7តោងតំណាងឲ្យថ្ងៃ7មករាគួរជម្រាបផងថាព្រឹត្តិការណ៍ SEA Games លើកទី32នៅក្នុងប្រទេសកម្ពុជានឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី5ខែឧសភាដល់ថ្ងៃទី17ខែឧសភាឆ្នាំ2023ដោយមាន37ប្រភេទកីឡាតម្រូវឲ្យដាក់ប្រកួតភ្នាក់ងាររបស់ណៃម៉ាជាអតិតុងទៅកាន់ក្លឹបចំនួន5យើងទៅតាមណានធីនមីនបានឲ្យដឹងថាភ្នាក់ងាររបស់កីឡាករណៃម៉ាជាអបានតាក់ទងទៅកាន់ក្រុម Manchester United, Manchester City, Chelsea, Liverpool និង Newcastle United ចំពោះការទៅយកខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលរូបនេះសមាជិករបស់ក្រុម PSG ចង់ប្រកួតប្រជែងនៅក្នុងក្របខ័ណ្ឌកំពូលរបស់អង់គ្លេសបន្ទាប់ពីលេងជាច្រើនឆ្នាំនៅក្នុងប្រទេសបារាំងនិងអេស្ប៉ាញកិច្ចសន្យារបស់ណៃម៉ាជាអនៅក្រុម PSG មានសពលភាពរហូតដល់រដូវក្តៅឆ្នាំ2025ក៏ប៉ុន្តែក្រុមមានមូលដ្ឋាននៅក្នុងទីក្រុង Parisនៃប្រទេសបារាំងបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការលក់ខ្សែប្រយុទ្ធវ័យ31ឆ្នាំប្រសិនបើទទួលបានតម្លៃដ៏ត្រឹមត្រូវណាមួយប៉ុន្មានថ្ងៃថ្មីនេះប្រព័ន្ធផ្សព្វផ្សាយរបស់អង់គ្លេសបានរាយការណ៍ថា Chelsea គឺជាបេក្ខភាពនាំមុខគេមួយនៅក្នុងការផ្ទេរយកនៃម៉ាជីអម្ចាស់ក្លឹបតូគី Chelsea គឺលោកតូតបេលីបានជួបជាមួយនឹងសមាជិកភាគីក្រុម PSG គឺលោក Alki Lefi អនាគតរបស់នៃម៉ាជីអត្រូវបានគេនិយាយថាគឺជាប្រធានបទដ៏ក្តៅគគុកនៅពេលដែលលោកបូលីនិយាយជាមួយនឹងលោក Alki Lefi ទំនាក់ទំនងរវាងក្រុម PSG និងនៃម៉ាជីអកាន់តែយ៉ាប់យ៉ឺនអតីតតារាឆ្នាំរបស់ក្រុមបាសេឡូណារូបនេះបានធ្វើឲ្យអ្នកគ្រប់គ្រងក្រុម PSG មិនសប្បាយចិត្តនោះទេនៅពេលក្រុមរបស់ពួកគេបានចាញ់ក្រុមបាយឺនមូនីច 1-0 នៅក្នុងការប្រកួតវគ្គ16ក្រុមចុងក្រោយនៃក្របខ័ណ្ឌ Champions League ជើងទី1នៅក្នុងទឹកដីនៃប្រទេសបារាំងលីអានែលមេស៊ីនឹងត្រឡប់ទៅកាន់ក្រុមបាសេឡូណាវិញឬអត់ជាការពិតស្ថានភាពអនាគតរបស់តារាឆ្នាំសញ្ជាតិអាសង់ទីនលីអានែលមេស៊ីបច្ចុប្បន្នកំពុងស្ថិតនៅក្រោមមន្ទិលសង្ស័យដែលអាចនឹងត្រូវបន្តលេងក្លឹបនៅក្នុងទីក្រុងប៉ារីសឬផ្លែទៅកាន់ត្រនំបន្ទប់ណាមួយត្បិតបើសពលភាពកងត្រាសេសសល់ត្រាំចុងខែមិថុនាឬបញ្ចប់រដូវកាល 2022-2023 ខាងមុខស្ថិតនៅក្នុងវ័យ35ឆ្នាំមេស៊ីហាក់បីដូចជានៅតែធ្វើបានល្អក្រុមការដឹកនាំរបស់អ្នកចាត់ការទូទៅលោក Galtier យ៉ាងណាក៏ដោយពាក់ព័ន្ធទៅនឹងពេលវេលាអ្នកខាងមុខគឺមិនទាន់មានអាចដឹងនៅឡើយទេរួចក៏មានពាក្យចចាំអារម្មណ៍ថាខ្សែប្រយុទ្ធរូបនេះអាចនឹងវិលត្រឡប់ទៅកាន់ទ្រនំចាស់របស់គេនៅក្នុងតំបន់កាតាឡានវិញយ៉ាងណាតាមការឲ្យដឹងពីភ្នាក់ងារក៏ដូចជាឪពុកបង្កើតរបស់លីអានែលមេស៊ីលោកចចមេស៊ីបានឆ្លើយប្រាប់ទៅកាន់អ្នកកាសែតយ៉ាងខ្លីកាលពីពេលកន្លងទៅថាខ្ញុំគិតថាវាអត់អាចទៅរួចនោះទេស្ថានភាពពេលឥឡូវនេះគឺមិនសមស្របតលតែសោះចម្លើយនេះមានន័យថាប្រហែលជាពាក់ព័ន្ធទៅនឹងហេរ៉ាញ់វត្ថុបញ្ហាក្លឹបបាសេឡូណាបានជួបប្រទះម្លេះការយកលីអានែលមេស៊ីទៅចូលរួមសាជាថ្មីនឹងមិនអាចកាត់ឡើងបាននោះឡើយគួររំលឹកផងថាម្ចាស់ជើងឯក World Cup 2022នេះប្រទេសកាតាបានចូលរួមជាមួយនឹងក្រុមបាសេឡូណានៅអាយុ13ឆ្នាំហើយក៏វិវត្តខ្លួនខ្លាចជា Legend មួយរូបនៅទីនោះជាមួយនឹងការឈ្នះពានរង្វាន់ចំនួន30គ្រឿងការរកគ្រាប់បាល់បានចំនួន662គ្រាប់និងការបង្ហាញខ្លួនឲ្យក្រុមបាសេឡូណាបានចំនួន778ប្រកួតមុនចាក់ចេញកាលពីរដូវក្តៅឆ្នាំ2021ទៅកាន់ក្រុម PSG
PSG កិត្តចង់បដូរគ្រូបង្វឹកក្រោយបង្ហាញទម្រង់លេងមិនសូវល្អក្លឹបយកនៅក្នុងប្រទេសបារាំង PSG កំពុងតែកិត្តគូចង់បដូរគ្រូបង្វឹកចេញក្រោយក្លឹបមួយនេះបង្ហាញទម្រង់លេងមិនសូវជាល្អក្រោយពេលដែលចាប់ព្រឹត្តិការណ៍ World Cup នៅក្នុងពេលថ្មីៗកន្លងទៅនេះនេះបញ្ជាក់ទៅតាមការចុះផ្សាយរបស់សារព័ត៌មាន Goal ចាប់ពី World Cup មកលោក Christophe Galtier ដែលជាគ្រូបង្គោលរបស់ក្រុម PSG បានដឹកនាំក្លឹបមួយនេះលេងបានចំនួន9ប្រកួតហើយដោយឈ្នះបានចំនួន4ប្រកួតក្រៅពីនោះគឺភាគច្រើនចាញ់និងស្មើបរាជ័យចុងក្រោយគឺពេលប៉ះជាមួយនឹងក្រុមបាយែនមីនិចនៅក្នុងការប្រកួត Champions League សមាជិកដែលអាចមកជំនួសដំណែងរបស់ Lugatier រួមមានវីរៈបុរសបាល់ទាត់សញ្ជាតិបារាំងនិងជាអតីតកីឡាកររបស់ក្រុម Real Madrid លោក Zinedine Zidane ក៏ដូចជាអតីតគ្រូ PSG ផ្ទាល់តែម្ដងគឺលោក Thomas Tuchel ដែលក្រុម PSG បណ្ដឹងចេញកន្លងទៅទាំង Manchester United និង Barcelona លេងល្អដូចគ្នាឡើងវិញបើទោះបីជាស្មើគ្នានៅក្នុងដីរបស់ខ្លួនក្តីក៏ប៉ុន្តែលោក Xavi Hernandez ដែលជាគ្រូបង្គោលរបស់ក្រុម Barcelona បាននិយាយប្រាប់អ្នកកាសែតថាក្លឹបរបស់លោកនិងក្រុម Manchester United បានត្រឡប់មកខ្លាចជាក្លឹបកំពូលវិញហើយកាលពីពាក់កណ្ដាលសប្ដាហ៍កន្លងទៅក្រុម Manchester United បានទៅសួរសុខទុក្ខក្រុមនាយមានបុណ្យ Barcelona ដល់ទឹកដី Camp Nou នេះដែនដីតំបន់កាតាឡានប្រទេសអេស្ប៉ាញសម្រាប់ជើងទី1នៃការប្រកួតវគ្គ32ក្រុមចុងក្រោយនៃពានរង្វាន់ UEFA Europa League ការប្រកួតគឺបញ្ចប់ទៅដោយលទ្ធផលស្មើគ្នា2ទៅនឹង2ក្រោយការប្រកួតលោក Xavi Hernandez បាននិយាយថាយើងបិទតែនឹងឈ្នះជាមួយនឹងឱកាសពីលើកចុងក្រោយនៅចុងម៉ោងតែយើងបានលេងប៉ះជាមួយនឹងក្លឹបកំពូលនៅអឺរ៉ុប Manchester United បានត្រឡប់មកវិញហើយហើយថ្ងៃនេះគឺគេបានបង្ហាញទម្រង់លេងដ៏ល្អបំផុតរបស់គេក្លឹបទាំងពីរមានទម្រង់លេងល្អដូចគ្នាពួកយើងទាំងពីរគឺសុទ្ធតែត្រឡប់មកវិញហើយនេះគឺជាការបន្ថែមរបស់លោក Xavi Hernandez លោកក៏បានបន្តទៀតថាទម្រង់លេងរបស់ក្រុម Manchester United ក្រុមការដឹកនាំរបស់លោក Erik ten Hag អាចឡើងទៅដល់វគ្គផ្ដាច់ព្រ័ត្រនៃពានរង្វាន់ UEFA Champions League នាពេលអនាគតគូអីដឹងផងថា Barcelona និង Manchester United ធ្លាប់ប៉ះគ្នាសិតតែវគ្គផ្ដាច់ព្រ័ត្រនៃព្រឹត្តិការណ៍ UEFA Champions League កាលពី10ឆ្នាំមុនយ៉ាងណាមិញនៅក្នុងការប៉ះគ្នា2ដងនៅក្នុងវគ្គ Final ឆ្នាំ2009និង2011 Barcelona ក្រុមការដឹកនាំរបស់លោក Pep Guardiola បានយកឈ្នះក្រុមបៃសាច់ក្រហមទាំងពីរលើកខណៈដែលក្រុម Manchester United ស្ថិតក្រោមការដឹកនាំរបស់គ្រូតា Sir Alex Ferguson វិនិយោគិនអារ៉ាប៊ីសាអូឌីតចូលរួមដេញថ្លៃទាំងយកក្រុម Manchester United វិនិយោគិនមកពីប្រទេសអារ៉ាប៊ីសាអូឌីតបានបង្ហាញអំពីចំណាប់អារម្មណ៍នៅក្នុងការទាំងយកក្លឹប Manchester United នេះបញ្ជាក់ទៅតាមការចុះផ្សាយរបស់សារព័ត៌មាននៃប្រទេសអង់គ្លេស The Telegraph ប្រភពខាងលើបានឲ្យដឹងថាតាមពិតទៅអ្នករកស៊ីមកពីប្រទេសអារ៉ាប៊ីសាអូឌីតមួយនេះគឺចង់ទាញក្លឹបមួយនេះជាយូរណាស់មកហើយតែកាលពីមុនគឺម្ចាស់ក្លឹប Manchester United លក់ភាគហ៊ុនត្រឹមតែ 20% យ៉ាងណាមិញនៅពេលនេះម្ចាស់ក្លឹប Manchester United គឺ Trogol Grazer សម្រាប់ຈັດលក់ទាំងហើយខាងអារ៉ាប៊ីសាអូឌីតវិញគឺត្រៀមលុយឲ្យរហូតដល់ទៅ6ពលានដុល្លារអាមេរិកដើម្បីទិញក្លឹបមួយនេះកន្លងមកមានភាគីជាច្រើនចាប់អារម្មណ៍នៅក្នុងការទិញក្លឹបអង់គ្លេសមួយនេះភាគីទាំងនោះរួមមានមហាសេដ្ឋីសញ្ជាតិអង់គ្លេសអញ្ញាធោវិនិយោគកីឡាពីប្រទេសកាតារួមទាំងមហាសេដ្ឋីលំដាប់ពិភពលោករបស់សហរដ្ឋអាមេរិកលោកអេឡនម៉ាស FIFA បរិច្ចាគទឹកប្រាក់1លានដុល្លារសម្រាប់ការជួយមនុស្សនៅសូរីនិងតូគីស្ថាប័នគ្រប់គ្រងបាល់ទាត់ពិភពលោកហៅកាត់ថា FIFA បានចាត់ចែងប្រាក់ចំនួន1លានដុល្លារអាមេរិកទៅកាន់មូលនិធិ FIFA Foundation ដើម្បីផ្តល់ជាជំនួយមនុស្សធម៌ទៅកាន់ប្រជាជនដែលរងផលប៉ះពាល់ដោយគ្រោះរំជួយដីនៅក្នុងប្រទេសតូគីនិងសូរីនេះបញ្ជាក់ទៅតាមការប្រកាសពី FIFA ហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNA កាលពីថ្ងៃទី18ខែកុម្ភៈ2023សរុបមនុស្សស្លាប់នៅក្នុងប្រទេសតូគីនិងសូរីបានកើនឡើងដល់ 43,000 នាក់និងមនុស្សរាប់លានទៀតកំពុងតែត្រូវការជំនួយមនុស្សធម៌បន្ទាប់ពីចាកចេញពីផ្ទះនិងគ្មានសម្ភារៈមូលដ្ឋានគូជម្រាបផនថាលីកកំពូលរបស់អង់គ្លេស English Premier League បានឲ្យដឹងការពីសប្តាហ៍មុនថាខ្លួននឹងបរិច្ចាគទឹកប្រាក់1លានផោន
ឬស្មើនឹង 1.19 លានដុល្លារអាមេរិកខណៈដែលស្ថាប័នគ្រប់គ្រងបាល់ទាត់អឺរ៉ុប UEFA និងមូលនិធិ UEFA Foundation for Children របស់ខ្លួននឹងបរិច្ចាគបឋមជាទឹកប្រាក់ចំនួន 200,000 អឺរ៉ូឬស្មើនឹង 212,560 ដុល្លារអាមេរិកតារា World Cup បើកចំហចិននៅក្នុងការទៅចូលរួមជាមួយនឹងក្រុម PSG ម្ចាស់ជើងឯក FIFA World Cup ក៏ជាសមាជិកក្រុមជម្រើសជាតិអាសង់ទីនបានបង្ហើបកូនចាត់កិត្តចង់ទៅចូលរួមជាមួយនឹងក្លឹបសេដ្ឋីក្នុងទីក្រុងប៉ារីសបន្ទាប់តែពីការឈរជើងឲ្យក្រុមនៅក្នុងក្របខ័ណ្ឌ Premier League ហាក់មិនសម្រេចផ្លែផ្កាផ្សំប្រកបនៅក្នុងពេលចុងក្រោយនេះនោះគឺនាចាំទីដៃទី1របស់ក្រុម Aston Villa កីឡាករ Emiliano Martinez បាននិយាយអំពីគោលដៅចង់ចាក់ចេញពីទ្រនំនៅក្នុងទឹកដីអង់គ្លេសនាពេលឆាប់ៗខាងមុខនេះគួរបញ្ជាក់ឲ្យដឹងថាតារាបាល់ទាត់វ័យ30ឆ្នាំសេសសល់កុងត្រាក់ដល់ចុងខែមិថុនាឆ្នាំ2027ហើយបើតាមហាងឆេនតម្លៃខ្លួនអាចល្បាក់20លានផោនថ្លែងប្រាប់ទៅកាន់ France Football កីឡាករខាងលើបានបញ្ជាក់ថាខ្ញុំនៅតែមានភាពស្រេកឃ្លានចង់ឈ្នះពានរង្វាន់ Champions League ជាមួយនឹង Club Aston Villa ប្រហែលជាពិបាកនឹងកាត់ឡើងបន្តិចហើយជាការពិតខ្ញុំបានឈ្នះពានរង្វាន់ដ៏មានតម្លៃសម្រាប់ក្រុមជម្រើសជាតិហើយឥឡូវចង់សម្រេចជាមួយនឹង Club វិញម្ដងខ្ញុំក៏ធ្លាប់នឹងគៀកផ្លាស់ប្ដូរទៅជួយជើងឲ្យក្រុមនៅក្នុងក្របខ័ណ្ឌ Ligue 1ប៉ុន្មានដងមកហើយកាលពីនៅក្មេងក៏ប៉ុន្តែឥឡូវនេះសម្រាប់ក្រុម PSG ក៏ជាក្លឹបដ៏ល្អមួយមានកីឡាករល្អៗជាច្រើនហើយពួកគេក៏បានដាក់គោលដៅចង់ឈ្នះពានរង្វាន់ Champions League ជារៀងរាល់ឆ្នាំផងដែរតើនោណាដែលមិនចង់ឈ្នះនោះ Lionel Messi, Kylian Mbappé គឺកំពុងតែក៏ក្រើកនៅទីនោះការសហការរបស់ពួកគេទាំងពីរគឺពិតជាក្តីស្រមៃពិតប្រាកដបយុនម៉ាណេតដាក់គោលដៅយកកូនបៃសាចថ្មីនេះក្រុមបយុនម៉ាណេតត្រូវបានគិរីកាមកថាកំពុងងាកទៅចាប់អារម្មណ៍លើតារាឆ្នាំរបស់ក្រុមបៃសាចក្រុម Manchester United ប្រសិនបើពួកគេមិនអាចនាំយកខ្សែប្រយុទ្ធ Harry Kane របស់ក្រុម Spurs បានមកនោះទេជាក់ស្ដែងគេត្រូវបានគេដឹងថាបានខ្លាចជាគោលដៅដ៏សំខាន់បំផុតមួយសម្រាប់ក្រុមយកនៅក្នុងប្រទេសអាល្លឺម៉ង់ជាពិសេសនៅពេលដែលខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសរូបនេះនឹងខ្លាចជាកីឡាករគ្មានតម្លៃខ្លួននៅពេលដែលកុងត្រារបស់គេជាមួយនឹង Club Spurs ផុតកំណត់នេះឆ្នាំ2024ខាងមុខតែទោះបីជាយ៉ាងណាក៏ដោយគេត្រូវបានគេរំពឹងថាអាចនឹងបន្តកង់ត្រាថ្មីបន្ថែមទៀតជាមួយនឹងក្លឹបនៅក្នុងក្របខ័ណ្ឌ Premier League ដែលជាហេតុធ្វើឲ្យក្រុមបាយិនម៉ូនីកកំពុងតែបង្វែរទៅរកជម្រើសថ្មីខណៈដែលបើយើងទៅតាមប្រភព2 Goal បានឲ្យដឹងថា Marco Rashford គឺជាគោលដៅដ៏ធំបំផុតសម្រាប់ពួកគេប្រភពដដែលនេះគឺបានបង្ហាញឲ្យដឹងទៀតថាក្រុមម្ចាស់ជើងឯកអាល្លឺម៉ង់មួយនេះកំពុងតែស្វែងរកអ្នកស្នងតំណែងជាអចិន្ត្រៃយ៍ម្នាក់សម្រាប់កីឡាករ Robert Lewandowski ដែលបានផ្ទេរទៅចូលរួមជាមួយនឹងក្រុម Barcelona កាលពីរដូវកន្លងមុនបន្ទាប់ពីបានចាយពេលវេលាអស់8ឆ្នាំនៅក្នុងទឹកដី Arena Ellen Arena នៃប្រទេសអាល្លឺម៉ង់កម្ពុជានឹងធ្វើជាម្ចាស់ផ្ទះជម្រុះបាល់ទាត់នារីអាស៊ីក្រុមអាយុ20ឆ្នាំនៅ OSN ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាអាយុក្រុម20ឆ្នាំនឹងធ្វើជាម្ចាស់ផ្ទះវគ្គជម្រុះ AFC U20 Women Championship 2024នៅក្នុងខែមីនាឆ្នាំ2023ខាងមុខនេះសម្រាប់ពូលជីដែលមានមីយ៉ាន់ម៉ានិងម៉ាឡេស៊ីក្រុមម្ចាស់ផ្ទះកម្ពុជានឹងចាប់ដើមវគ្គជម្រុះនៅថ្ងៃទី8ខែមីនាតទល់ជាមួយនឹងក្រុមជម្រើសជាតិមីយ៉ាន់ម៉ានិងបន្តប៉ះក្រុមម៉ាឡេស៊ីនៅក្នុងថ្ងៃទី10និងប៉ាគីស្ថាននៅក្នុងថ្ងៃទី12យ៉ាងណាសម្រាប់ទីតាំងនៃការប្រកួតគឺមិនត្រូវបានបង្ហាញនៅឡើយទេនេះគឺជាការប្រកួតជម្រុះជុំទី1ដែលមាន31ក្រុមបែងចែកជា8ពូលហើយពូល A ដល់ H ដោយក្រុមលេខ1តាមពូលនីមួយៗនឹងឡើងទៅកាន់ជុំទី2វគ្គជម្រុះដែលបែងចែកជា2ពូលនិង1ពូលមាន4ក្រុមវគ្គជម្រុះជុំទី2នឹងធ្វើឡើងនៅក្នុងខែមិថុនាលេខ1និងលេខ2ពីរពូលទាំងពីរនឹងឡើងទៅកាន់ជុំចុងក្រោយនៅក្នុងឆ្នាំ2024ដែលក្រុមចំនួន4រងចាំរួចជាស្រេចរួមមានអូបេគីស្ថានជប៉ុនកូរ៉េខាងត្បូងនិងកូរ៉េខាងជើងក្រុមលេខ1ដល់លេខ3នឹងបានឡើងទៅកាន់ AFC Women World Cup U20 ប្រចាំឆ្នាំ2024
ណាប៉ូលីបន្តនាំមុខ18ពិន្ទុនៅក្នុងក្របខ័ណ្ឌស៊េរីអេណាប៉ូលីបានបង្កើនការនាំមុខ18ពិន្ទុនៅក្នុងក្របខ័ណ្ឌស៊េរីអេដែលជាលីគកំពូលរបស់អ៊ីតាលីក្រោយយកឈ្នះក្រុមម្ចាស់ផ្ទះសាស៊ីឡូដោយលទ្ធផល 0-2 នៅក្នុងការប្រកួតរាត្រីថ្ងៃសុក្រខែកុម្ភៈ2023កន្លងទៅខ្វារ៉ាឃីលីយ៉ានិងអូស៊ីម៉ែនគឺជាអ្នករកគ្រាប់បាល់ជ័យជំនះម្នាក់មួយគ្រាប់សម្រាប់ក្រុមភ្ញៀវអូស៊ីម៉ែនគឺរកគ្រាប់បាល់បញ្ចូលទី7ប្រកួតជាប់គ្នាមកហើយនៅក្នុងក្របខ័ណ្ឌស៊េរីអេសម្រាប់ក្រុមណាប៉ូលីដែលកំពុងតែព្យាយាមរកដំណែងជើងឯកក្របខ័ណ្ឌស៊េរីអេជាលើកទី3និងជាលើកដំបូងចាប់តាំងពីរដូវកាល 1989-1990 ក្រុមដែលដឹកនាំដោយលោក Luciano Spalletti បានចាញ់តែម្ដងគត់នៅក្នុងលីកនឹងរកបាន62ពិន្ទុ2ការប្រកួតចំនួន23លើកខណៈដែលក្រុម Inter Milan ដែលលេងតែជើងមួយប្រកួតកំពុងមាន44ពិន្ទុស្ថិតនៅក្នុងចំណាត់ថ្នាក់ទី2